អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអ្នកនាងខ្ញុំបារម្ភកូនកាត់ទៅរកប្តីព្រោះតែរឿងបែបនេះតារាកំ pl CTN អ្នកនាងស្រីសុកាន់ដាហៅខ្ញុំបានបង្ហាញរូបភាពស្វាមីរបស់នាងនាយកៃដរកាន់តែថ្នាក់ថ្នមអំឡុងពេលដែលនាងពពោះជាង5ខែហើយត្រៀមខ្លួនសម្រាលនៅអំឡុងខែសីហាឆ្នាំ2020ខាងមុខនេះហើយទោះជាយ៉ាងណាអ្នកនាងខ្ញុំបាននិយាយលេងបន្លំមែនថាប្តីនាងមិនស្អាតមិនសូវមានសក់អញ្ចឹងនាងចង់ឲ្យកូនប្រុសកាត់មករកនាងច្រើនជាងកាត់ទៅរកខាងប្តីខ្ញុំបញ្ចេញសារថាមុខមិនសូវស្អាតសក់មិនសូវមានរាងមិនសង្ហាបើកូនកាត់មករកអូនក្រាន់បើបន្តិចការនិយាយបែបនេះរបស់ខ្ញុំមិនធ្វើឲ្យនាយកៃដអាក់អន់ស្រពន់ចិត្តឡើយប៉ុន្តែផ្ទុយទៅវិញស្វាមីថ្មីរបស់នាងកាន់តែស្រឡាញ់ប្រពន្ធខ្លាំងឡើងខ្លាំងឡើងតាមរយៈការអបថើបពោះរបស់នាងថ្នមថ្នមតែម្ដងទើបធ្វើឲ្យខ្ញុំកាន់តែមានភាពកក់ក្ដៅថែមទៀតអ្នកនាងស្រីសុកាន់ដាហៅខ្ញុំបានរៀបការជាមួយលោកអ៊ុំក្សត្រាហៅនាយកៃដរកាលពីថ្ងៃទី8ខែសីហាឆ្នាំ2019ហើយនៅថ្ងៃរៀបការនោះពួកគេអះអាងថាបើមានកូនកាន់តែច្រើនកាន់តែល្អបើទោះជាខ្ញុំជាមេម៉ាយកូនពីរហើយនាយកៃដរជាពោះម៉ាយកូនមួយក្ដីក្រោយចាប់ដៃគ្នាជាប្ដីប្រពន្ធស្របច្បាប់ជាង8ខែនេះប្តីប្រពន្ធតារាកំ pl CTN មួយគូនេះប្រឹងរកលុយយ៉ាងខ្លាំងដោយពួកគេរកស៊ីពុះដីលោលក់បានកាក់កបខ្លាំងណាស់ប៉ុន្តែអំឡុងពេលដែល COVID-19 កំពុងវាយលុកខ្លាំងនេះធ្វើឲ្យទាំងខ្ញុំនិងស្វាមីបាត់បង់ប្រាក់ចំណូលពីអាជីពសិល្បៈនិងអចលនទ្រព្យដូចគ្នាតែម្ដងនាយកៃដបានប្រាប់អ្នកយកព័ត៌មាននៅថ្ងៃឡើងផ្ទះវិឡារបស់អ្នកនាងកតុកថាពិតជាធ្លាក់ចំនួនពីការលក់ដីធ្លីខ្លាំងមែនប៉ុន្តែនាយថាបើសិនជាពេលនេះមានទុនច្រើនទិញដីទុកនាយជឿថាពេលសភាពការវល់មករកសភាពដើមល្អប្រសើរឡើងវិញប្រកបជាចំណេញច្រើនមិនខាននាយបានប្រាប់ទៀតថាភរិយាពោពោះកូនប្រុសហើយទោះជាពោះកាន់តែធំមែនប៉ុន្តែអ្នកនាងខ្ញុំនៅតែបន្តការងារសិល្បៈជាធម្មតាព្រោះខាត់ឲ្យសម្រាប់នាងមិនព្រមឡើយ